ថ្ងៃមួយឧសភានេះគឺវាពលកម្មអន្តរជាតិទាំងក្មេងៗគេជួយសម្អាតទីធ្លានៅខាងក្រៅផ្ទះជាប់នឹងផ្លូវសាធារណៈនេះសម្អាតផ្លូវសាធារណៈស្មៅដុសឲ្យស្អាតហើយធ្វើដំណើរដើរមករឹកស្អាតផ្លូវថ្មើរជើងបោះម្ដុំក៏បោះទុកម្ដុំនេះបោះម្ដុំដាក់ម្ដុំម្ដុំបោះម្ដុំទុកដល់ជើងនេះចេញមកដល់មកហៅមកផលីស្លឹកដូចឯទង់ជាតិកាណាដាណាYeah, và giúp đọc đúng một đám này. Đây à? Đây à? Cắt xong rồi. Ờ, thích má cái này, mốt đâu? Mốt, mốt. Mốt là thông, mốt là trăm pha, mốt này. Ờ, con. ឃើញគេឃើញកញ្ចាំងជេកក៏ហើយ blue frog នោះឲ្យឲ្យប្រព្រឹត្តកម្មសិនអូនកាន់កាន់ It's okay ថា It's okay Don't drop it Don't drop it កញ្ចាំងជេកហ្នឹងចឹងអឺ Can I អត់មកកាន់មកកាន់ជេកកញ្ចាំងជេក It's in camouflage Get it load ទីយ៉ាកាន់ទៅមកកាន់ហើយ Get it មកកាន់ណោមកកាន់ណោមកវាជឺOkay. Put it alone.
Oh, I'm stuck. I'm stuck. I want a pet frog.